មកអូនតូចខ្លួនមិនចិនណៃពងខាន់ស្រីថ្លៃនិស័យទេពធីតាតោះមកអូនតូចខ្លួនមិនចិនណៃពងខាន់ស្រីថ្លៃនិស័យទេពធីតាពេលអូនរំតំខ្លួនឲ្យអស់ចាយើងបួយកូនមិនហ៊ានក្មេងនេត្រាគិតចង់បានប្រាណអូនមកណែបលិតមានចៃដូនបានឡើងរំនឹងស្រីនឹងអូនឹងភ័យពេលដែលស្រីរំចិត្តមានចៃដូនបានឡើងរំនឹងស្រីនឹងអូនឹងភ័យពេលដែលស្រីរំចិត្តមេត្រាស្រីមានន័យថាអាណិតគូនញញឹមត្រចេះដូចកំរិតអើយមកគិនជ្រួលច្រើនពេញអរាក្រុមនឹងស្រីបងរំហើយរំទៀតគុនអើយអូនឃ្លាតពេញឆ្ងាយពីហន្ថាក្រុមនឹងស្រីបងរំហើយរំទៀតមិនអោយអូនឃ្លាតពេញឆ្ងាយពីហន្ថាក្រុមសប្បាយក្រុមរះស្មីចាំថ្លាត្រីញៀងរំគុនគុនអោយអស់ចាបងប្រាថ្នាចង់តែរំនឹងស្រីស្រីថ្លៃនិស័យទេពធីតាតោះមកអូនតូចខ្លួនមិនចិត្តណៃពងខាំងស្រីថ្លៃនិស័យទេពធីតាពេលអូនរំតំខ្លួនឲ្យអស់ចាយើងបួយខ្លួនមិនហ៊ានក្មេងនេត្រាគិតចង់បានប្រាណអូនមកណែបលិតចៃដូនបានឡើងរំនឹងស្រីនឹងអូនឹងភ័យពេលដែលស្រីរំចិត្តមានចៃដូនបានឡើងរំនឹងស្រីនឹងអូនឹងភ័យពេលដែលស្រីរំចិត្តមេត្រាស្រីមានន័យថាអាណិតអូនញញឹមត្រចេះដូចអមរិតអើយមកគិនជ្រួលច្រើនពេញអរាក្រុមនឹងស្រីបងរំហើយរំទៀតគិនអើយអូនឃ្លាតពេញឆ្ងាយពីហន្ថាក្រុមនឹងស្រីបងរំហើយរំទៀតគិនអើយអូនឃ្លាតពេញឆ្ងាយពីហន្ថាក្រុមសប្បាយក្រុមរះស្មីចាំថ្លាត្រីញៀងរំគុំខ្លួនអើយអស់ចាបងប្រាថ្នាចង់តែរំនឹងស្រីក្រុមសប្បាយក្រុមរះស្មីចាំថ្លាត្រីញៀងរំគុំខ្លួនអើយអស់
ទៅរងនឹងស្រីThank you.
ព្រះស្នេហ៍ប្រែកតចិនដាចិត្តមួយថ្លាមួយជាត្រួយនៃក្តីស្នេហាបានដៃបងភ្នាក់ភ្នំអរ៉ាបញ្ចឹងប្រាប់ថាឋានសួគ៌យើងហើយសូត្រំទុកព្រួយស្ទើរតែរលួយដួងចិត្តអស់ហើយព្រះព្រំលិខិតគំរិតឲ្យយើងគៀងកាយតាមទេពសុគីបញ្ជាបេះដូងឲ្យឆ្លើយព្រះស្នេហ៍ពិតនាំចិត្តដល់ត្រើយអូនមិនបណ្ដោយឲ្យស្នេហ៍សាបសូន្យត្រពន់ស្នេហ៍ដល់ទៅដើរឋានសួគ៌នៅចប់ទ្រូងអូនប្រប្រានសង្ស្នេហ៍សង្កបុណ្យនាំអូនដល់ត្រើយសុខសានវាស្នើអូនគង់បងស្មងចិត្តអិនព្រលប្រែរួមសុខរួមទុក្ខរួមស្នេហ៍រួមថែរួមចិត្តរួមកាប្រពើជាមួយក៏លយាននំស្នេហាមិនអោយខានអូននឹងប្រប្រានជីវិតតែមួយ